talk now. ហើយសរុបកន្លែងគេហៅថាពិសេសគេហៅថាព្រីដិង ជួយខ្ញុំវីដេអូថ្មីទៀតហើយវីដេអូគ្នានេះគឺខ្ញុំនរអង្គនេះដើរលេងនៅអង្គរទូចលើកទី1របស់ខ្ញុំហ្នឹងខ្ញុំមកសៀមរាបតែញ៉ាំដែរចូលអង្គរទូចទេអង្គរទូចទេលើកនេះខ្ញុំបានចូលហ្នឹងនេះ តើមើលជុំវិញអង្គរទូចទាំងអស់គ្នាតើមានអីស្អាតខ្លះហើយស្នាដៃបុព្វបុរសយើងគឺអែមប៉ុណ្ណាព្រោះមកសៀមរាបតែគាត់ណាដែរបានចូលតោះមើលមកលក្ខណៈ camping camp អីចឹងណាឥឡូវនេះយើងលក្ខណៈមកលេខ2ចូលឆ្នាំខ្មែរអញ្ចឹងយើងចូលក្នុងប្រាសាទតូចមើលអស់គ្នាតាស្នាដៃបែបប្រុសយើងគឺក្បាច់រចនាសំណង់គឺអែមប៉ុណ្ណាយើងចូលមើលអស់គ្នាតាចូលមកនេះឥឡូវនេះយើងដើរចូលមកដល់ខាងក្នុងលើស្ពានបារាណអស់គ្នាអូយណាលើច្រើនអស់គ្នាអើយកប់មកនេះអូសុបាយដើរលេងមួយ មកពាក់បងប្អូនអីចឹងទៅយើងមិនចាំមានគ្នាច្រើនមានកម្រងទៅដើរលេងដើរលេងទៅហើយចាំគិតច្រើនតិចមានប្រហែលមកប៉ុណ្ណឹងអ្នកហើយគេគិតទៅហ៎ថ្ងៃនេះថ្ងៃនោះគ្នាច្រើនមានគ្នាតិចយត់បានដើរលេងទេអញ្ចឹងមានប្រហែលមកប៉ុណ្ណឹងអ្នកដើរលេងបាយបាយថ្ងៃចូលឆ្នាំខ្មែរគេក៏មកយើងក៏មកមកទាំងអស់គ្នាទៅហ៎ទៀតទីចូលទៅក្នុងប្រាសាទរបស់គ្នា ແຈ່ອັນນີ້ໃນກາຍກະດາວກາຍກະດາວໂດຍໂຈມອງທາງຂ້າງນົງຈະແຈ່ມັນແຕ່ນເນາະແຈ່ສັບມອງຈະອັດທໍາມະນາຄືສັບແຈ່ກາຍກະດາວຕ້ອງແຈ່ຈັ່ງມັນເຮັດຖ້າມອງລະຄືແຈ່ຈັ່ງແມ່ແຈ່ທາງມັນແຕ່ນເນາະ នេះយើងប្លង់ដែលយើងមើលទៅខាងសាទូពុះប្រាំនេះគឺសាមែនតើមកដល់កប់សេរីហ្នឹងយ៉ាងណានេះអត់សាទូកប់សេរីបច្ចាមអរនេះនេះជាផ្លូវដែលយើងអាចឈ្មោះទៅខាងប្រាសាទទូចគឺពិតអស្ចារ្យហើយនេះទៅចូល ក៏មកលេងច្រើនអត់មានហត់ស្អាតមែនតើអូឡើងប៉ុណ្្នឹងហើយក៏អ្នកមានអមលេងច្រើនទៅអត់មានហើយខ្លះច្រើនហើយហើយយើងចាំទៅខ្ញុំថតចាំទៀតផ្សេងៗទៀតអរនេះសតកន្លែងគេហៅថាពីច្រើនគេមកថតព្រីបេដិងហើយគេ มาทอดอุบายสไตล์ถาดอะไรก็เนื้อทองนี่เนาะนี่เนื้อทองนี่ลายทองนั่งไงแต่ถ้าเกิดถ้าสะอาดใส่กระไรมาทอดอะไรเนี่ยฉันคือตั้งเนื้อทองนั่งอ่ะนี่นี่เราเป็นคนทอดอะไรแต่งพลังนะแต่งพลังนะแต่งพลังนะนี่มาในกรรมราบุแมนเนี่ยทองไหลน้ำอ๋อปุ๊บก็แต่งแบรนด์ทอดเนาะทองนั่งเนี่ยแต่งแต่คิดทอดเชิญองศาตอนนั้นแต่งแบรนด์จอมแบรนด์นั่นนี่เลยเนี่ย นี่เลยเนี่ยเอ็มเชิดแมนแต่เนี่ยเมย์ติงมิจูอ่ะติงมิจูยามไหมไอ้ที่ขอเทียบเสนอเมย์มิจูอ่ะมิจูตัวน้องสำคัญแต่ลูกมิจูสะอาดเทียบนี่มิจูนั่งก็นั่งแต่ลูกตาแต่ลูกตาจริงแต่ติง อัดนี่เสียดอ่ะนี่นะลูกอันนี้โอ้ลูกโดนจานอันนี้จาน ดังๆนะไปไปยังจะเฮ้ยไปกบตรีดำดอก
ឯងនេះឥឡូវយើងដើរមកដល់កន្លែងមកជាហៀងខាងជើងខាងជើងខាងត្បូងខាងលិចចង្កើតនេះកន្លែងនេះគេថាដើរថតរូបស្អាតនេះនេះដៃទីច្រើនអ្នកធ្វើ vlog ធ្វើកណ្ដាធ្វើវីដេអូបែប travel អីទីច្រើនមកថតត្រង់នេះជួរនេះគឺត្រង់ហ្នឹងគេដើរបែបគេថា romantic បែបalone នេះចឹងណាអ្នកឯងស្អាតនេះក៏ដើរចុះពីថងនេះមកក៏ដើរថតទេថតនេះមួយទៀតហើយនេះគឺស្អាតមែនតើមកកប់ស្រីនេះមកគឺអត់ធំដល់តែអែមហើយនេះខ្ញុំក៏មកដែរអូខេដើរដើរនៅក្រៅក្តៅបែកញៀមមែនតើហើយខ្ញុំចូលមកក្នុងប្រាសាទដើម្បីដើរមើលជុំវិញប្រាសាទបងប្អូនតើវាស្អាតប៉ុណាចឹងណាព្រោះលើកទី1ដែលខ្ញុំចូលប្រាសាទតូចក៏តូចនេះខ្ញុំអត់ដែរមកទេមកច្រើនដងតែដែរបានសាននេះគឺមកចូលបានបងប្អូនគឺដើម្បីស្គាល់ឲ្យដឹងច្បាស់តាមឃ្លាំងប្រាសាទមួយមួយគឺមានក្បាច់ដែលស្អាតប៉ុណាខ្ញុំថាយើងទៅកុំថាយើងបានស្គាល់អញ្ចឹងទៅហើយចាំអានទស្សនាមួយនឹងបងប្អូនខ្ញុំអត់សូវដឹងពីប្រវត្តិសាស្ត្រក៏ទុកលាក់មិនទេប៉ុន្តែខ្ញុំចង់ដឹងថាវាស្អាតប៉ុណាទេបងប្អូនបងតាមមើលសកម្មភាពរបស់នេះនេះនេះអូក៏ទៅស្នាដៃបោះពាក់បរោះយើងគឺពិតជាស្អាតស្អាតខ្លាំងណាស់តាមពីបញ្ជាំងមានក្បាច់រចនាស្អាតមែនតើខ្ញុំមិនសូវដឹងទៅមួយក្បាច់រចនាឯងទេបាទខ្ញុំបន្តដំណើរទៅមើលតាមបញ្ជាំងភាសាតទៀតមិនមើលមួយជ្រុងគឺខ្ញុំអត់ទៅដឹងទេតែសំខាន់គឺស្អាតនេះហើយខ្ញុំទៅមកជុំនេះណាតែវាស្អាតប៉ុណ្ណាអ្នកគ្នានេះមើលវាស្អាតកប់ស្រីមែនតើហ្នឹងនិយាយមែនខ្ញុំចម្លាក់ដាក់ចេញមកគឺស្អាតខ្លាំងហើយអែមែនតើហ្នឹងអេទៅលើគេទៅខ្លាំងខ្ញុំជួយមកជាមួយតាក់ស៊ីមែនតើហ្នឹងអាកាមនេះខ្ញុំមកមកគឺអែមកស្អាតដៃស្អាតបរិយាកាសកប់ស្រីតែម្ដងអញ្ចឹងលេងសើចគឺខ្លាំងណាស់ហ្នឹងហើយណាមកណាយដាក់បាយជូរទៅហើយខ្ញុំមកដល់ខ្ញុំចាំងមកទៀតយំទៅមកទាំងគាត់ស្អាតស្អាតអស់នេះគឺកប់ស្រីតែម្ដងនេះយកមានពាក្យអីនិយាយពាក្យថ្លៃគឺអែមខ្លាំងគឺស្អាតគឺឈឹងគាត់គាត់ច្រឡំអស់នេះស្អាតខ្លាំងនិយាយមិនខ្លាំងមកដែរនេះខ្លាំងមកខ្លាំងដល់អស់គ្នាវីដេអូខ្ញុំដើរមើលប្រាសាទបុរាណឬប្រាសាទអស្ចារ្យអង្គរតូចរបស់កម្ពុជាយើងគឺចប់ត្រឹមហ្នឹងហើយគឺអែមខ្លាំងដល់អស់គ្នាខ្ញុំទៅក្នុងមួយជាតិទោះមិនក៏មកបានមកមើលម្ដងក៏បានមកទស្សនាសិល្បៈការសងសាងប្រាសាទអស្ចារ្យរបស់ពួកបរិយាយើងម្ដងបានម្ដងដល់អស់គ្នាខ្ញុំនិយាយមែនខ្ញុំពិតជាមើលហើយអស្ចារ្យខ្លាំងមែនតើអរគុណច្រើនសម្រាប់ការតាមដានវីដេអូមួយខ្ញុំតែបើដាក់នៅចប់ជួបខ្ញុំនៅវីដេអូផ្សេងផ្សេងទៀតគុណច្រើនបាយ Bắt nó mặt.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 